Live streaming is on. Okay ទាំងអស់គ្នា link តាម YouTube ខ្ញុំបានដាក់ហើយបើសិនជាបងអូននិស្សិតណាចង់មើលតាម YouTube ក៏មើលទៅណា Okay good morning sorry good evening everyone good evening everyone today the last day of our study the final week we having been passing all from the week 1 until now we are in the final week and this final week we are going to study module 7 focus on 3 points vocabulary with Khmer translation reading and also grammar okay first look at vocabulary យើងរៀនគឺមេរៀនទី7ហើយលើ3ចំណុចគឺ vocabulary grammar និង reading ឥឡូវយើងមើលកន្លែងដែលយើងត្រូវរៀនគឺនិយាយអំពីvocabulary ណាក្នុង vocabulary ខ្ញុំសូមអានជូនអ្នកទាំងអស់គ្នាគឺនៅពាក្យពេចន៍មួយចំនួនដែលយើងត្រូវរៀនណា Okay so listen to me everyone I read for you the useful language from module 7 Okay word list air boring buzz challenging cold calling door-to-door selling frustrating jolly myth repetitive responsible sales pitch varied and well paid okay ពាក្យខ្លះយើងគួរឲ្យចាប់អារម្មណ៍គឺដូចជា air ខ្យល់ប៉ុន្តែនៅក្នុងមេរៀនយើងនេះមានន័យថាអារម្មណ៍ Okay cold calling ដូចជាការហៅទូរស័ព្ទរបស់ក្រុមហ៊ុនពេលយើងកាន់ទូរស័ព្ទចង្ការគេ call មកយើងខំលើកតាមពិតអ្នកពួកក្រុមហ៊ុនសោះអ្នកក្រុមហ៊ុនអ្នកcall មកយើងសោះអាហ្នឹងគេហៅថា cold calling ហើយ door to door selling មានថាលក់ដល់ផ្ទះហ្មងដូចជាយើងសម័យកំសាន្តសម័យកំសាន្តនេះសម័យ COVID-19 យើងនេះយើងបានមានឃើញអ្នកលក់ដល់ផ្ទះយើងច្រើនណាអូខេហើយពាក្យថា Jolly ពាក្យថ្មីយើងមិនដែលឃើញទេណាគឺការធ្វើដំណើរកំសាន្តបែបធុរកិច្ចអូខេហើយ myth ជំនឿដែលនាំឲ្យយើងយល់ខុសអូខេពាក្យផ្សេងៗទៀតអ្នកទាំងអស់គ្នាអាចមើលនិងបកប្រែបានណាអូខេ here expression នេះគឺជា expression okay expression we are going to study is only reading and I read for you and you can read the Khmer translation by yourself okay យ៉ាងខ្ញុំអានពាក្យអង់គ្លេសអ្នកទាំងគ្នាអាចមើលភាសាខ្មែរខ្លួនឯងចោះណា okay expression as an interesting alternative you might wish to consider further to your request I know it's pretty much more popular than I look forward to hearing from you I'd like to mention that I can also is there anything I can help you with at the moment okay it has the following features it's a huge improvement on I was wondering if you mind answering a few questions about I would suggest a prompt decision perhaps could be useful please consider this possibility and note please note shall I put you down for so is something you might be interested in
Thank you for your order. What did you have in mind exactly? Okay, so now let's go to reading. Go to the book with me all together. ដល់យើងមើលសភៅគឺត្រង់ចំណុចមេរៀនដែលយើងត្រូវរៀនណា Okay, look everyone. Module 7 the title is sales. មេរៀនទី7ចំណងជើងគឺការលក់ណាការលក់ផ្នែកលក់ Okay, ការលក់ឬក៏ផ្នែកលក់ Okay, people in YouTube, if you are in my class, you can tell me your name and ID on chat room so that I can give you attendance. អ្នកនៅលើ YouTube សូមដាក់ឈ្មោះនិងដាក់ ID ផងបើសិនជាសិស្សក្នុងថ្នាក់ខ្ញុំ Okay ដើម្បីថ្នាក់រៀនថ្ងៃហ្នឹងដើម្បីយើងមើលដើម្បីបានវត្តមាននៃការសិក្សា Okay, look at exercise 1. Work in pairs. Compare the jobs in each of the following pairs. Okay, what are the similarities and differences? Say which you would prefer to do and why. Okay, look everyone. We have pair word. Doctor, vet, manager of a company, manager of a charity, fighter pilot, airline pilot, school teacher, university lecturer, and politician and journalist. So what are we going to do with these words? តើយើងត្រូវធ្វើអ្វីមួយពាក្យទាំងអស់នេះគឺគេឲ្យយើងប្រៀបធៀបបង្ហាញពីចំណុចខុសគ្នានិងចំណុចខុសគ្នានៃការងាររបស់ពួកគាត់ណា Okay, doctor and vet ពេទ្យមនុស្សនិងពេទ្យសត្វ doctor វិជ្ជបណ្ឌិតតែពេល vet នេះគឺពេទ្យសត្វណាតើគាត់ខុសគ្នាយ៉ាងម៉េចហើយដូចគ្នាយ៉ាងម៉េច Okay, they both have patient គេទាំងពីរគឺមានអ្នកជំងឺដូចគ្នា They have to cure patient but they cure doctor cure people vet cure animals Okay ពួកគេព្យាបាល doctor ក៏ព្យាបាលមនុស្សហើយ vet ក៏ព្យាបាលសត្វ Okay, that's my example. You can have more idea about that. Okay, manager of a company, manager of a charity. Okay, manager of a company មានន័យថានាយកឬក៏អ្នកគ្រប់គ្រងក្រុមហ៊ុន manager of a charity នាយកឬអ្នកគ្រប់គ្រងអង្គការមនុស្សធម៌អញ្ចឹងមានន័យថាអ្នកទាំងពីរសុទ្ធតែជាអ្នកគ្រប់គ្រង Okay, their jobs are managing the company or a group of people but they have different mission ប៉ុន្តែពួកគេមានបេសកកម្មខុសគ្នា manager of a company គឺគាត់រកប្រាក់ចំណេញ Okay ហើយ manager of a charity គាត់រកមនុស្សដែលមានបញ្ហារងគ្រោះគាត់ជួយណាអញ្ចឹងយើងអាចនិយាយភាសាអង់គ្លេសថា manager of company he or she need to find benefits need to earn the benefits for the company but the manager of the charity he or she doesn't need any benefits he or she needs people in need Okay, fighter pilot and airline pilot they both fly an airplane but they have different mission fighter pilot their mission is to attack enemy or protect the base or protect the nation or serve the nation but airline pilot they don't fight they don't go for any battlefield they just only transfer people from place to place Okay យើងខុសគ្នាណាអ្នកបើកយន្តហោះប្រយុទ្ធគាត់មានតួនាទីការពារជាតិការពារប្រជាជនឯ airline pilot គាត់មានតួនាទីជាអ្នកដឹកជញ្ជូនជូនដំណើរប្រជាជនទៅគ្រប់ទីកន្លែងណាដែលតាមគោលដៅរបស់គាត់ Okay, welcome Eun for your time on YouTube. Okay, school teacher and university teachers they both have students they both work at school they both work at a place that train people but school teacher only teach small children
a university teaches an adult, and school teacher provide general education to student, but university lecturer provide skill for student, the specialty for student. Okay. Politician and journalist អ្នកនយោបាយ និងអ្នកកាសែត okay, they both help people, but politician help people in their way of serving, but journalists just help people their way to inform people. Okay. អញ្ចឹងខ្ញុំសារដើមឡើងវិញគ្រូបង្រៀននៅសាលាគាត់ផ្ដល់ចំណេះដឹងទូទៅគ្រូនៅសាកលវិទ្យាល័យគាត់ផ្ដល់ចំណេះដឹងជំនាញណាឧទាហរណ៍ដូចយើងរៀនជំនាញគ្រប់គ្រងដូច្នេះគ្រូនៅសាកលវិទ្យាល័យតែងតែគោលដៅរបស់គាត់គឺតម្រង់អ្នកទាំងអស់គ្នាទៅរកការគ្រប់គ្រងអូខេschool teacher អត់ទេគាត់បរៀនជាទូទៅអ្នកនយោបាយបម្រើប្រជាជនអ្នកកាសែតក៏បម្រើប្រជាជនដូចគ្នាប៉ុន្តែអ្នកនយោបាយបម្រើប្រជាជនស្វែងរកសេចក្តីសុខជូនប្រជាជនស្វែងរកភាពរីកចម្រើនជូនប្រទេសជាតិហើយអ្នកកាសែតអ្នកសារព័ត៌មាន journalist ស្វែងរកព័ត៌មានជួយប្រជាជនឲ្យប្រជាជនដឹងនិងប្រាប់ព័ត៌មានទៅដល់គ្រប់ផ្នែកនៃរដ្ឋាភិបាលឲ្យគាត់ដឹងពីរឿងពិតអូខេនេះជាចំណុចរបស់អ្នកកាសែតនិងអ្នកនយោបាយអញ្ចឹងទាំងអស់នេះខ្ញុំបានបញ្យល់ជូនអ្នកទាំងអស់គ្នានៅចំណុចខុសគ្នានិងចំណុចដូចគ្នានៃការងាររបស់ពួកគាត់ Okay, ឥឡូវយើងមើល exercise 2 and exercise 3. How to do with exercise 2 and exercise 3 is that read the article on page 67 here. This is the article on page 67 over here. And then find out why more people prefer a career in marketing than in sales. Complete the table below with reason from the text. អញ្ចឹងគេឲ្យអានអត្ថបទទំព័រ67ហ្នឹងហើយឲ្យអ្នកទាំងអស់គ្នាស្វែងរកចម្លើយហេតុអ្វីបានជាមនុស្សយើងច្រើនទៅគាត់ចង់បានអាជីពការងារនៅក្នុង marketing ច្រើនជាងនៅក្នុងការលក់ណាហេតុអ្វីសរសេរមកណា reason ឲ្យយើង complete chart ទី1និយាយពី reason for choosing marketing chart ទី2និយាយពី reason for choosing sale អូខេឥឡូវយើងមើលអត្ថបទទី3លំហាត់ទី3 read the text again answer these questions okay read the text again and answer this question the question there are two types sentence completion and also answer the question. But here from 1 to 4, all are the one half of the sentence and complete with the second half of the sentence. Which one you think the best from A to D? And the information to help you to answer this question is in the text. Okay. ចឹងលំហាត់យើងនេះលំហាត់ទី3នេះគឺយើងយកចម្លើយទាំងអស់នេះយកទៅបំពេញមួយណាដែលត្រូវបំពេញប្រយោគហ្នឹងណាសំណួរនេះអ្នកយើងក្នុងមេរៀនរបស់យើងជួនកាលយើងឃើញសំណួរសួរហើយឲ្យយើងឆ្លើយតែជួនកាលមិនអញ្ចឹងទេឲ្យយើងបំពេញអានេះឲ្យយើងបំពេញទេមានន័យថាប្រយោគហ្នឹងវាខ្វះភាពពេញលេញអញ្ចឹងយើងអាចរកភាពពេញលេញរបស់វាចេញមកពី ABCD មានណាដែលត្រូវធ្វើម៉េចបានយើងដឹងគឺទូលុះត្រាតែយើងអានណាបន្តិចទៀតខ្ញុំនឹងអានជូនអ្នកទាំងអស់គ្នាហើយអ្នកទាំងអស់គ្នាអាចរៀនតាមក្រោយក៏បានយើងអានតាមក្រោយខ្ញុំក៏បានណាពេលខ្ញុំអាន
កុំភ្លេចរៀនអានខ្លួនឯងផងអ្នកទាំងអស់គ្នាក្រោយពីខ្ញុំអានអ្នកទាំងអស់គ្នាអាចរៀនអានតាមខ្ញុំបាន Okay. Or you can follow my reading but don't turn on the microphone. Just read by yourself at home. Okay, or at pagoda. Some vulnerable stay in pagoda, so you can read at pagoda. Okay. Now listen to my reading, everyone. ហើយស្ដាប់ការអានរបស់ខ្ញុំ Not sold on sales. Okay អ្នកទាំងអស់គ្នាស្ដាប់ខ្ញុំឮទេនៅក្នុងនេះ Hello ចន្ទរាស្អាតទេមានឮខ្ញុំនិយាយអត់ចន្ទរាចាឮតែឆើបាទអរគុណចាឆើបាទវណ្ណាឮតើវណ្ណាអីបាទឆើឮឆើអូខេផានឮទេផានបាទលោកគ្រូឮតែលោកគ្រូបាទអូខេស្រីមួយឮទេស្រីមួយតែខ្លះឮតែនិយាយកើតដាឮទេដាសរិទ្ធចាលោកគ្រូឮបាទផាត់ជាយឮទេផាត់ជាយអូខេអញ្ចឹងឃើញថាឮឆ្លើយថាឮហើយអញ្ចឹងខ្ញុំសូមបន្តការអានរបស់ខ្ញុំជូនអ្នកទាំងអស់គ្នាកុំភ្លេចរៀនអានដោយខ្លួនឯងផងណា Okay, so listen to my reading. Not sold on sales. Hi, I work in sales. Not a great conversation opener, is it? Not like being a fighter pilot or a director of Médecins Sans Frontières, for example. Unfortunately, a job in sales can quite shake off its unglamorous image or associations with something rather dishonest. This all means recruitment problems for graduate employees. On the other hand, marketing, a less direct way of selling a product, is rather more popular as a career choice and sounds better at dinner parties. Why? Susan Stevens, head of HR at Toshiba, believes that marketing retains an air of glamour and that graduates expect to work on creative campaigns with PRs and lots of jollies. But on the other hand, sales mean door-to-door work and cold calling. Yet this image is misleading. Sales professionals in the UK outnumber people in marketing by about 200,000. This is partly because those who do fall into sales work realize it isn't anything like as awful as the myth suggests. Stevens said that Toshiba recently has to market its graduate scheme as a sales and marketing program because we know sales alone wouldn't attract people. The gamble paid off. Last year, the majority of recruits choose sales, including Rose Snowden, a marketing graduate. Unlike marketing, sales is tangible. It has direct impact on companies' results. It's all about meeting people and communicating with different personalities. Part of the reason why graduates are often not interested in sales is because it isn't seen as a profession. Clarissa Chen, a chemistry graduate and sales manager at
Rackspace Managed Hosting, an IT support firm, says careers departments don't talk about sales, and there is a lack of education about the different levels you can go to with it. I always thought marketing seemed more attractive, but it wasn't the dynamic world I imagined. Then I talked to people in sales and realized that it is possible to be passionate about it. It soon became apparent that I was much more suited to sales. Now I speak to customers every day in the bars of a target driven environment. It's fantastic. Tom Moody, a commercial director for Procter and Gamble, says that sales can be managing millions of pounds of business and making sure the customer's happy. It's incredibly rewarding. Now, there's a convincing sales pitch if I ever heard one. ឥឡូវអ្នកទាំងអស់គ្នាបានស្ដាប់ការអានមកខ្ញុំចប់ហើយអញ្ចឹងកុំភ្លេចរៀនអានតាមអ្វីដែលខ្ញុំបានអានណានៅពាក្យទាំងនេះឥឡូវយើងឆ្លើយសំណួរអ្នកទាំងអស់គ្នាឆ្លើយទាំងពីរនេះប្រហែលជាយើងពិបាកឆ្លើយដែរភ្លាមយើងឆ្លើយមិនត្រូវទេឬក៏យើងអាចឆ្លើយត្រូវសូមឆ្លើយមកណាតែបើឆ្លើយមិនត្រូវមិនអីទេខ្ញុំឆ្លើយជូនណាអូខេនេះreason for choosing marketing sound better at dinner's party វាងាយស្រួលនិយាយប្រាប់គេពេលដែលជួបគ្នានៅពិធីជប់លៀងពេលល្ងាចណាខ្ញុំធ្វើការខាង marketing គេស្រួលប្រាប់គេណាมันមានភាពរើសអើងអូខេ has an air of glamour មានថា has a feeling of attraction មានអារម្មណ៍តាក់ទាញណា whereas sale has an unglamorous image ឯខាង sale វិញអត់មានការតាក់ទាញទេណា many graduates believe អ្នករៀនចប់ថ្មី graduate អ្នករៀនចប់ថ្មីជឿថា you work on creative PR campaigns and go on lots of juries គាត់ជឿថាកាលណាធ្វើការខាង marketing គឺយើងតាក់ទងមកសាធារណជនប្រកបដោយភាពច្នៃប្រឌិតណា PR មានន័យថា public relation PR ស្មើនឹង P ស្មើនឹង public R ស្មើនឹង relation បកប្រែទំនាក់ទំនងសាធារណជនណាហើយយើងបានដើរច្រើននេះ go on lots of jollies យើងអាចធ្វើដំណើរច្រើនណាយើងគេឲ្យយើងដើរទៅនេះដើរទៅនោះយើងបានដើរលេងនិយាយទៅគឺយើងចង់ដើរលេងច្រើនជាងបើពេលយើងធ្វើការខាង marketing ណា marketing seem more attractive than sale គេគិតថា marketing គឺវា attractive than ច្រើនជាង sale ណាឥឡូវយើងមើលខាង sale ម្ដងមានគុណសម្បត្តិអ្វីខ្លះ Okay it isn't as bad as myth suggests Okay វាមិនអាក្រក់ដូចជំនឿអរូបីដែលបានលើកឡើងនោះទេ sale មិនជាជំនឿទេ unlike marketing វាមិនដូច marketing ទេ sale is tangible sale គឺលក្ខណៈផ្ទាល់លក្ខណៈច្បាស់លាស់ tangible គឺស្មើនឹង clear លក្ខណៈច្បាស់លាស់មានលក្ខណៈច្បាស់លាស់លក់10ដឹងបាន10ហើយរកលុយបាន100ដឹង100ដល់ marketing រកលុយបានប៉ុន្មានយើងអត់ច្បាស់ណាឯ sale គឺច្បាស់ចង់និយាយយ៉ាង you meet people and communicate with different personality យើងជួបមនុស្សរៀងរាល់ថ្ងៃណាជួបមនុស្សគ្រប់ៗនេះហើយយើងបានតាក់ទងមួយមនុស្សដែលមានលក្ខណៈសម្បត្តិខុសៗគ្នាដូចខ្ញុំគ្រូបរិញ្ញាដូចអ្នកខាង sale អញ្ចឹងខ្ញុំជួបសិស្សរាប់ចំនួនហើយណា20ចំនួន20ខ្ញុំជួបសិស្សតាំងពីចំនួនទី1នៅសរុបនេះមកដល់ឥឡូវគឺចំនួនទី24 23ពួកយើងណាហើយចំនួន24ក៏ខ្ញុំបានជួបដែរហើយណាអញ្ចឹងខ្ញុំជួបនិស្សិត24ចំនួនហើយឃើញលក្ខណៈ personality របស់និស្សិតខុសៗគ្នាណាខ្ញុំសិក្សាពីអត្តចរិតរបស់និស្សិតមកដល់ពេលនេះគឺ24ចំនួនដូច្នេះឃើញគ្រូគឺជួបអ្នកជួបផ្ទាល់ណាខ្ញុំស្រឡាញ់មុខងារជាគ្រូដោយសារតែខ្ញុំបានជួបមនុស្សថ្មីរហូតបានបង្រៀន
ពេលខ្ញុំបរៀនសិស្សខ្ញុំសប្បាយចិត្តខ្ញុំមានអារម្មណ៍ថាខ្ញុំមានគុណសម្បត្តិអ្វីមួយផ្ដល់ជូនអ្នកចំនួនក្រោយតិចច្រើនអ្នកចំនួនក្រោយទទួលបានពីខ្ញុំណាយ៉ាងហោចអ្នកទាំងអស់គ្នាទទួលបានសញ្ញាបត្រនិងបានរៀនផ្សេងៗឬបានការងារធ្វើឲ្យផ្សេងៗក៏សុទ្ធតែឆ្លងកាត់ក្រោមការបដិបត្តិរបស់ខ្ញុំដូច្នេះខ្ញុំសប្បាយចិត្តមែនទែនដូច្នេះបានខ្ញុំមិនឈប់ធ្វើជាគ្រូទេបើសិនខ្ញុំនៅធ្វើបើសិនខ្ញុំឈប់ធ្វើជាគ្រូខ្ញុំមានឱកាសជីវិតខ្ញុំប្រសើរខ្លាំងមែនទែនដោយសារខ្ញុំនៅជាគ្រូធ្វើជីវិតខ្ញុំបាត់បង់ឱកាសក្នុងការអភិវឌ្ឍវិជ្ជាជីវៈអាជីពច្រើនមែនទែនប៉ុន្តែខ្ញុំអត់បន្ទោសអត់តូចចិត្តឡើយធ្វើម៉េចជាការងារខ្ញុំស្រឡាញ់ណាទោះបីតែមិនបានជីវិតល្អជាងហ្នឹងក៏ខ្ញុំសប្បាយចិត្តណាជាអ្វីដែលខ្ញុំស្រឡាញ់ណាអញ្ចឹងគ្រូបរៀនមួយគឺគាត់ស្រឡាញ់ណាបើថាគ្រូបរៀនមានអនាគតល្អមិនពិតទេមានអនាគតល្អដូចអ្នកផ្សេងបានគិតទេដូចខ្ញុំបើសិនជាខ្ញុំចាប់អាជីពខុសពីគ្រូគឺខ្ញុំរកស៊ីមានបានខ្ញុំមានលុយមានកាក់ខ្ញុំសប្បាយសប្បាយខ្ញុំមានខ្ញុំហឺហាណាព្រោះអីអ្វីដែលខ្ញុំគេហៅទៅធ្វើមានឱកាសទៅធ្វើគឺសុទ្ធតែជាអ្នកដែលធ្វើជំនួសខ្ញុំសុទ្ធតែខ្លាយជាមនុស្សអស្ចារ្យណាប៉ុន្តែសួរថាខ្ញុំតូចចិត្តទេមិនតូចចិត្តទេព្រោះខ្ញុំស្រឡាញ់មុខងារនេះការងារនេះរស់ប៉ុណ្ណឹងបានប៉ុណ្ណឹងខ្ញុំសប្បាយចិត្តពេកហើយណាខ្ញុំមិនមែនរហូតដល់ថ្នាក់ជាអ្នកក្រទេអ្នកមកជុំមករស់នៅសមគេសមឯងណាអូខេមិនមែនជាអ្នកមានដូចគេតែអត់តូចចិត្តជាការងារដែលយើងស្រឡាញ់អញ្ចឹងអ្នក sale ដូចគ្រូបរិញ្ញាអញ្ចឹងណាតែអ្នក sale គាត់លក់របស់តែខ្ញុំផ្ដល់ចំណេះនិយាយថាលក់ចំណេះមិនត្រូវទេព្រោះខ្ញុំរងថ្ងៃចំណេះដែលខ្ញុំបញ្ជូនវាមិនសមនឹងតម្លៃដែលគេឲ្យខ្ញុំទេអញ្ចឹងខ្ញុំមិនមែនលក់ទេគឺខ្ញុំផ្ដល់ជូនត្រូវការកម្រៃឧបត្ថម្ភតិចតួចតែប៉ុណ្ណោះណាយើងប្រៀបធៀបនៅប្រទេសគេគឺគេទទួលបានកម្រៃខ្ពស់ណាស់ផ្នែកគ្រូបរិញ្ញាហើយនៅប្រទេសយើងបានទៀបទេណាតែមិនតូចចិត្តនិយាយហើយគឺមិនតូចចិត្តទេអូខេឥឡូវយើងចូលលំហាត់លេខ3អូខេបន្តទៀតណាមិនតាន់បញ្យល់អស់ផង In sale there's a buzz of target driven environment នៅក្នុងការលក់ណាផ្នែកខាងលក់ហ្នឹងគឺមានភាពរំភើបរីករាយ buzz ភាពរំភើបរីករាយចំពោះបរិយាកាសដែលយើងទាញបានណាឧបមាថាគេឲ្យយើងលក់ឲ្យបាន20នាក់ក្នុងមួយថ្ងៃយើងលក់បានដកជាមួយនឹងអ្នកដែលទិញរហូតដល់40នាក់អញ្ចឹងយើងមានអារម្មណ៍ buzz មានអារម្មណ៍ថារំភើបខ្លាំងណាត្រេកអរខ្លាំង You can manage millions of pounds of business យើងអាចរកបានណារកលុយបានរាប់លានផោនឲ្យធុរកិច្ចដូចខ្ញុំជាគ្រូបរិញ្ញានិយាយមែនតើណាដល់ថ្ងៃចុងក្រោយខ្ញុំក៏និយាយប្រាប់អ្នកទាំងអស់គ្នាទៅពីទឹកចិត្តគ្រូបង្រៀនអូខេរឿងរកលុយបានគឺតិចតួចទេមិនរកបានច្រើនទេប៉ុន្តែមានអារម្មណ៍រំភើបរីករាយខ្លាំងណាស់ពេលនិស្សិតបាននិយាយទូរស័ព្ទមកប្រាប់លោកគ្រូឥឡូវខ្ញុំបានជាប់អាហារូបករណ៍ទៅប្រទេសជប៉ុនហើយទៅប្រទេសអូស្ត្រាលីហើយអរគុណលោកគ្រូបើគ្មានលោកគ្រូឆ្លងកាត់ការបដិបត្តិរបស់លោកគ្រូខ្ញុំមិនដល់ថ្ងៃនេះជាការពិតមិនមែនទេបើគ្មានការបដិបត្តិរបស់ខ្ញុំក៏មានអ្នកដទៃដែរវាមិនមែនមានតែខ្ញុំនឹងជាតួឯងទេអ្នកដទៃគេអាចធ្វើបានដូចតែខ្ញុំដែរគាត់ថាខ្ញុំមានឱកាសតែខ្ញុំក៏ប្រាប់ប្អូនខ្ញុំអរគុណណាប្អូននិយាយអញ្ចឹងតែក្នុងចិត្តខ្ញុំសប្បាយណាអរគុណប្អូននិយាយអញ្ចឹងប៉ុន្តែខ្ញុំបញ្ជាក់ជូនប្អូនចេះទោះជាគ្មានខ្ញុំក៏មានអ្នកដទៃធ្វើដែរអញ្ចឹងខ្ញុំមានឱកាសដែលធ្វើជួបឲ្យប្អូនបានដល់កម្រិតមួយទៀតគឺខ្ញុំសប្បាយចិត្តខ្លាំងមែនទែនខ្ញុំជាឱកាសជាបុណ្យសំណាងរបស់ខ្ញុំដែលជួយអ្នកទាំងគ្នាតែមិនមែនមានន័យថាជាគុណសម្បត្តិរបស់ខ្ញុំមិនមែនទេទោះបីជាគ្មានខ្ញុំក៏មានគេធ្វើដែរអញ្ចឹងទោះគ្មានខ្ញុំជាគ្រូម្នាក់នេះក៏នៅមានគ្រូរាប់រយរាប់ពាន់អ្នកទៀតអញ្ចឹងមិនមែនគ្រូម្នាក់នឹងជាតួឯកជាអកភាពអស្ចារ្យទេគាត់ថាមានឱកាសផ្ដល់អ្នកទាំងគ្នាផ្ដល់ជូនអ្នកទាំងគ្នា
មានឱកាសជួបអ្នកទាំងអស់គ្នាគឺជារឿងសប្បាយរីករាយជាទីបំផុតអូខេអញ្ចឹងអ្នកផ្នែកធ្វើការផ្នែកខាងលក់អញ្ចឹងដែរបានជួបអតិថិជនគាត់សប្បាយចិត្តអូខេបើបានអតិថិជនសរសើរទៅតំណែងខ្លួនឯងល្អអូខេគ្រាន់បើជាងអារម្មណ៍ល្អមិនមែនថាដូចអ្វីដែលខ្ញុំនិយាយទេប៉ុន្តែគាត់ថាអារម្មណ៍ល្អរបស់យើងនោះគឺវាលើសពីតម្លៃដែលយើងរកលុយមកថាមួយខែយើងរកបាន$1000ហើយនឹងពាក្យគេសរសើរមួយម៉ាត់អាពាក្យគេសរសើរមួយម៉ាត់ហ្នឹងពាក្យដែលគេដឹងនិយាយដឹងគុណមួយម៉ាត់វាលើសតម្លៃដែលយើងត្រេកអរចំពោះបានលុយ$1000ទៀតលើសណាអូខេឥឡូវយើងមើល exercise 3ឲ្យយើងអានអត្ថបទនេះឡើងវិញតែខ្ញុំមិនអានទេអ្នកទាំងអស់គ្នាអានខ្លួនឯងទៅណាអ្នកទាំងអស់គ្នាអានខ្លួនឯងចោះហើយឆ្លើយសំណួរទាំងនេះឥឡូវខ្ញុំអានសំណួរឲ្យអ្នកទាំងអស់គ្នាបើសិនជាអាចឆ្លើយមួយខ្ញុំមួយទៅណាអូខេ 1 In the first paragraph the writer says it's easier to start conversations at dinner parties. A. If you are in sales. B. If you are in marketing. C. If you are a fighter pilot. And D. If you lie. So, any question? Oh, sorry, any answer? A, B, C, which one? B ឈើ B, very good, thank you. Okay, B. 2. According to the writer, the truth is that A. Marketing is better profession. B. Sales is actually more glamorous than marketing. C. More people are in sales than marketing. D. There are more graduates in marketing. Answer. C ឈើ more people C. are in sales than marketing Very good, Bana. Thank you. More people are in sales than marketing. Okay, continue to exercise 3. One reason Rose Snowden likes sales more than marketing is because A. It's better paid. B. You can see real result. C. You meet more people. D. You can work on your own. Answer. B you see real result Okay, you see real result. Okay, in the reading it said that sale is tangible. Sale is tangible. មានន័យថា sale គឺវាមានភាពច្បាស់លាស់ឃើញច្បាស់លក់បាន10គឺ10ហ្នឹងហើយបានយើងត្រូវឆ្លើយថា you can see real result. So 4 it's difficult to attract graduates into sale because A. Many aren't suited to it. B. They aren't passionate. C. They don't have the right qualifications. Of a false perception. Perception ការយល់ឃើញការគិតឃើញ Okay, so A, B, C, which one? A, D B, ឈើ D, of very good. for Perception. perception Okay. Perception, very good. D, of a false perception. Okay, so we have only 1 point to read. លេខ3 អត់តន់គូទេឈើ លេខ3គឺ B ណា B ណាលេខ3គឺ B អូខេឥឡូវមានចំណុចតែមួយទេនៅសល់ការរៀនរបស់យើងគឺ grammar យើងរៀនអំពីអីអ្នកនរគ្នាមើល grammar រៀនអំពីនេះ comparative and superlatives មានន័យថាម៉េចអូខេអញ្ចឹងសូមមើលឯកសារថ្មីមួយដែលខ្ញុំជូនអ្នកនរគ្នាផ្ដល់ជូនអ្នកនរគ្នាសម្រាប់ការរៀននៅថ្ងៃនេះអូខេឥឡូវខ្ញុំដូរ share នេះបងប្អូនមើល grammar for unit for module 7មេរៀនវេយ្យាករណ៍សម្រាប់មេរៀនទី7អូខេភាពលំអៀង comparative អញ្ចឹងយើងនិយាយភាពលំអៀងមានន័យថាវាអាចលំអៀងទៅខ្លាំង
ឬអាចលំអៀងទៅខ្សោយហើយប្រៀបធៀបតែ2ចំណុចទេឯឧត្តមភាពខ្ពស់ជាងគេគឺប្រៀបធៀបមួយទៅនឹងច្រើនឧទាហរណ៍ថាអឺមួយថ្នាក់យើងពូកែជាងគេអញ្ចឹងយើងអាចថា I am the most clever student in the class ឃើញទេយើងប្រៀបធៀបខ្លួនយើងទៅមនុស្សច្រើនអ្នកណាអញ្ចឹងការប្រៀបធៀបប្រើទៅលើអ្វីសូមអ្នកនរគ្នាមើលការប្រៀបធៀបប្រើទៅលើ adjective and adverb ទៅលើគុណនាមផងនិងគុណកិរិយាផងអញ្ចឹងមុននឹងរៀនដល់ការប្រៀបធៀបសូមមើលសេចក្តីណែនាំដំបូងបន្តិចអំពីគុណនាមនិងគុណកិរិយាណា So what is an adjective an adjective is one part of speech it is a word that describes a noun or a pronoun គឺជាពាក្យពិពណ៌នាអំពីនាមឬក៏សព្វនាម So how the adjective describe you see the adjective describes feelings types personality quality and manners គុណនាមគឺអាចពិពណ៌នាទៅលើអារម្មណ៍មនុស្សប្រភេទលក្ខណៈសម្បត្តិគុណសម្បត្តិគុណភាពឬក៏សភាពលក្ខណៈ Okay this one this is a torn shirt torn នេះបញ្ជាក់ន័យឲ្យ noun នេះគឺជាអាវរហែក she is pretty pretty នេះបញ្ជាក់ន័យឲ្យ pronoun she her quality pretty okay how about adverb an adverb is a word like adjective as well but it describes different thing it describes a verb another adverb or an adjective or another or a verbal or a verbal okay look here my teacher speak Chinese fluently you see fluently modify the verb or describe the verb speak how my teacher speak she speak Chinese fluently okay she ran very fast okay fast is an adverb modify the verb ran but very is also an adverb modify fast tell the degree of fast okay strong or weak that's very strong this is a very old book you see old is an adjective modified book but it has an intensifier word called an adverb that give more quality to old very old okay walking slowly is her habit you see walking is a kind of action slowly so modify gerund or we call verbal is her habit so you see what is an adjective what is an adverb now look at the rule of comparison I have here I have 5 rules for you rule 1 here it can be used with an adjective or adverb but rule number 1 here for regular adjective only for an adjective and rule number 2 yes can be adjective can be adverb and number 3 only with an adverb number 4 both adverb and adjective okay so let's read this one with me and listen to my explanation ក្នុងគុណនាមឬគុណកិរិយាវាមានទម្រង់ទៀងទាត់និងមិនទៀងទាត់មិនទៀងទាត់អង់គ្លេសហៅថា irregular ទៀងទាត់យើងហៅថា regular អញ្ចឹង irregular ពេលយើងធ្វើវាទៅជា comparative ឬក៏ superlative គឺយើងដាច់ខាតត្រូវបដូរ spelling ហើយថែម then ណាត្រូវមាន adjective បូកនឹង then ចំពោះ superlative គឺត្រូវមាន the បូកនឹង adjective example good or well change to better than the best bad or badly bad is an adjective badly is an adverb together we can use one word worse than and this one the worst far
farther or further than. We can say farther than or further than, the farthest or the furthest. Okay, much or many we change to more than, and then the most. Little we change to less than and the least. Little មានន័យថាតិច ដល់ពេល less than តិចជាង the least តិចបំផុត Okay, send her welcome from YouTube. Okay, regular adjective សម្រាប់គុណនាមដែលទៀងទាត់និងគុណកិរិយាដែលទៀងទាត់ណា one syllable adjective គុណនាមដែលមានតែមួយព្យាង្គមួយសំឡេង syllable មានន័យថាព្យាង្គឬក៏សំឡេងណា add er for comparative and est for superlative. For spelling, we have CVC. We have to double the last C before adding er or est. So what is CVC? CVC refer to consonant, vowel, and consonant. ព្យញ្ជនៈ ស្រៈ ព្យញ្ជនៈ ចឹងបើ3អក្សរចុងក្រោយ ស្រៈ ព្យញ្ជនៈ ព្យញ្ជនៈ ស្រៈ ព្យញ្ជនៈ គឺយើងត្រូវថែមព្យញ្ជនៈមួយទៀត ឧទាហរណ៍ big ឃើញទេ CVC យើងទៅជា bigger ថែម G មួយទៀតឃើញទេ the biggest bigger than small មិនមែន CVC ទេអញ្ចឹងយើងថែមតែ er ទេ smaller than and smaller thin យើងបើ3អក្សរនេះ CVC so we have to add one more n thinner than the thinnest weak not CVC so we just add er weaker than the weakest darker than the darkest cleaner than the cleanest look at fat CVC so we add one more C fatter than and the fattest about two or more syllable adjective or adverb. This rule we can use with both adjective and adverb. We have to add more for comparative and the most for superlative. This is the rule of addition, not subtraction. អានេះជារូបមន្តបន្ថែមមិនរូបមន្តបន្ថយទេ បើបន្ថយគេប្រើពាក្យអីទៀតយើងនឹងឃើញនៅក្នុងលេខ4ណា ចឹង clever more clever than the most clever handsome more handsome than the most handsome អូខេអ្នកនរសូមបញ្ជាក់បន្តិចណាចំពោះ2ព្យាង្គ two syllable មាន2ជម្រើស clever ហើយនិង handsome អាហ្នឹងពួកអា2ព្យាង្គមានពាក្យសំឡេងហ្នឹងគឺយើងមាន2ជម្រើសប្រើ more ក៏បានប្រើ er ក៏បាន clever ក៏បាន more clever ក៏ more clever than ក៏បានឬ cleverer than ក៏បានអានោះសម្រាប់2ព្យាង្គណាបើលើ2ព្យាង្គអត់ទេ handsomer ក៏បាន more handsome than ក៏បាន the most handsome ក៏បាន handsomest ក៏បានអានោះសម្រាប់តែ2ព្យាង្គទេតែបើ3ព្យាង្គដូចជា important មានតែប្រើ more ទេណា more important than the most important beautiful more beautiful than the most beautiful for adjective that end in y we have to change y to I and add er for the comparative and est for the superlative. Okay, so look at the example with me. Happy, happier than the happiest. Crazy, crazier than the craziest. Lazy, lazier than the laziest. Silly, sillier than the silliest. Empty, emptier than and the emptiest. Okay, look at rule number 4. Rule number 4 like rule number 3. Rule number 2. It can be used with both adjective and adverb. But the difference is that number 2 add, number 3 number 4 subtract. Okay, មានន័យថា
លេខ2គឺយើងបូកបន្ថែមណាឯលេខ4គឺដកវិញអញ្ចឹងពេលដែលយើងប្រើដកពេលយើងបូកគឺយើងប្រើ more ពេលយើងដកយើងប្រើ less អញ្ចឹងឃើញភាពលំអៀងអញ្ចឹងខ្ញុំនិយាយហើយ comparative នេះដែលខ្ញុំបកប្រែថាភាពលំអៀងនេះមានន័យថាអាចលំអៀងទៅខ្លាំងនិងលំអៀងទៅខ្សោយណាអូខេអញ្ចឹងភាពលំអៀងវាគឺប្រើ less សម្រាប់គ្រប់ប្រភេទនៃ adverb និង adjective កាលណាបន្ថយអត់ប្រកាន់មកព្យាង្គពីព្យាង្គអីទេរូបមន្ត1ដល់3ពីលើមកដល់ត្រឹមលេខ3នេះគឺរូបមន្តបន្ថែមរូបមន្តខាងក្រោមគឺរូបមន្តបន្ថយគ្រប់ប្រភេទនៃ adjective និង adverb ដែលมันគិតពីព្យាង្គអីទាំងអស់អញ្ចឹងមើល good less good than ល្អតិចជាង the least good ល្អតិចបំផុត happy សប្បាយ less happy than សប្បាយតិចជាង the least happy សប្បាយតិចបំផុត happily ដូចគ្នាជា adverb less happily than និង the least happy crazy less crazy than the least crazy thin less thin than and the least thin ឃើញទេកាលណាប្រើបន្ថយប្រើរូបមន្តតែមួយអត់គិតព្យាង្គប្រមាណទេឥឡូវសូមមើល sentence structure អ្នកនរគ្នាសូមចាប់អារម្មណ៍ឲ្យមែនតើខ្ញុំសូមបរិយាធំណាអូខេអ្នកនរគ្នាមើលជាទូទៅពេលយើងនិយាយយើងតែនិយាយ than her ត្រូវអត់ជាទូទៅយើងតែនិយាយ than her you speak English better than her ការនិយាយបែបនេះមិនត្រឹមត្រូវទេក្រោយ than ត្រូវប្រើជា subject បានត្រូវហេតុអ្វីបានត្រូវប្រើជា subject អូខេពីព្រោះវាជាប្រយោគ2មិនមែនប្រយោគតែមួយទេប៉ុន្តែដោយសារមានពាក្យដូចគ្នាដូច្នេះបានគេលុបវានៅសល់តែមួយពាក្យហើយអ្នកនិយាយច្រើនច្រឡំមកពាក្យហ្នឹងទៅជា object គិតថា then ហ្នឹងគឺជា preposition ប៉ុន្តែសម្រាប់ native speaker គាត់មិនដែលច្រឡំទេកន្លែងហ្នឹងដោយសារគាត់កើតមកនិយាយភាសាហ្នឹងតែម្ដងអញ្ចឹងគាត់អត់ច្រឡំទេ you speak English better than she ហេតុអីបានយើងនិយាយអញ្ចឹងប្រយោគពេញវាគឺប្រយោគទី2 you speak English better than she speak ក្នុងភាសាអង់គ្លេសគេមិនឲ្យប្រើ verb ដូចគ្នាក្នុងប្រយោគតែមួយទេចុះបើដូចគ្នា subject ខុសគ្នាយើងប្រើពាក្យអីជំនួសគឺយើងប្រើ does ប្រើ do ឃើញទេប្រើ do ទៅជា does ជំនួសឲ្យ speak ហ្នឹងឯងឃើញទេអញ្ចឹងប្រយោគដែលល្អជាងគេគឺប្រយោគមួយនេះចុះប្រយោគទី1ទី2ប្រយោគទី1ទី2ជាប្រយោគនិយាយទេប្រយោគ informal ទេប្រយោគដែលត្រឹមត្រូវគឺប្រយោគទី3នេះប្រយោគដែលមាន verb ជំនួសណាមួយទៀតmy teacher can jump higher than me អញ្ចឹងមែន no wrong you are wrong then I know than me because why the full sentence like this my teacher can jump higher than I can do I can jump okay I'm sorry my teacher can jump higher than I can jump ប៉ុន្តែពាក្យ can jump ដូចគ្នាហើយ modal verb គេឲ្យលុបចេញទេអញ្ចឹងយើងត្រូវថែមបដូរ word jump នេះទៅ do ណាឃើញទេខ្ញុំបដូរ word jump ទៅ do ទៅជាប្រយោគដែលល្អជាងគេក្នុងប្រយោគមួយនេះគឺ my teacher can jump higher than I can do ប្រយោគពីរនេះប្រើបានទេបានសម្រាប់ការនិយាយឬភាសាក្រៅផ្លូវការចំពោះ verb to be គេសំណូមពរឲ្យដាក់មកវិញណា verb to be ទោះបីវាដូចគ្នាក៏ដោយនេះដូចជា she is more intelligent than her brother is អូខេប៉ុន្តែ is អាចលុបចោលក៏បានដូចជាកន្លែងនេះ this car is faster than my car is ប៉ុន្តែដោយសារ car ដូចគ្នាយើងដូរទៅជា possessive pronoun this car is faster than mine then my car ហ្នឹងប៉ុន្តែ my car យើងជំនួសទៅ mine ព្រោះពាក្យ car ដូចគ្នាណាអូខេអ្នកទាំងអស់គ្នាអ្នកនៅ YouTube បន្តិចទៀតត្រឡប់មកក្នុង e-learning វិញនិយាយបាននិយាយទៅខ្ញុំចង់បានរូបភាពនេះណាសំខាន់គឺរូបភាព
The rabbit ran faster than the snail does. Này ví dụ đã trâm trao chuyện kỹ về dân sẽ. The rabbit runs faster than the snail does. Tuần sai rút lươn chuyện chọn rút. Ok. Còn tại ví dụ đang viết bài này thì the rabbit runs faster than the snail does. The snail runs, I'm sorry. Nhưng cho làm thành dây tờ ở ví dụ trời nữa. Rồi sao nhằm thọp. The rabbit ran faster than the snail runs. Dân lục bị run, ở đầu bị run ta chỉ do. Còn tại đây sao bị third person ta chỉ does. Dân không speaking dân anh dây bài này bàn. The rabbit runs faster than the snail. Ok, grammar chọc hỏi nhật các nên miên sầm nô xuống nhóm. Ai xuống bàn. Một nâng nhóm bằng riêng chấm nói xềnh nhé. Ok. Chờ xong ở cái tà ráng tích mới chờ. Bạn. Cái tà ráng nó lệch bí bật thay mới chờ. Bật thay mình trầm trời. Lệch 4 bật thòi. Thòi bà. Chẳng rụp môn comparison cứ chẳng. Miền tầng bật thay, miền tầng bật thòi nữa. Nhưng flop riêng cả lo mà miền tầng bật thay mình chẳng ấy. Mẹ ấy. Anh nói dân khơi rụp môn thâm mấy cứ bật thòi. Thở ở ca riêng dân mà riêng tà gái dân riêng ở khơi thâm mấy. Anh đang bàn lò. Xin mẹ nẹ riêng. Hai pra bàn chẳng adverb chẳng adjective. Còn tại mô vì mình có buồn. Vì mình pi chiêng. Rồi bài chiêng. Còn tại pi chiêng complete mình option mình chùm rửa. Ai pra đôi ảm ập chiêng bàn đài. Tại bài chiêng ở đây. Ai chùm pua bà thói cứ mình kết chiêng rồi mình chiêng rồi có regular mình irregular đi. Cứ thay mà rụp môn tại mùi. Cả na dân chẳng bà thói. Anh lẹ cả nạ bà thói thì cứ lẹ cả nạ cô xóm á. Mà nhầm dây tha you are ugly anh rõ nhưng khăn này khăn nè you are not beautiful nhưng khăn tại bây giờ you are less beautiful nấy đời kia còn tha cái sao cái việc bừa chuyện này anh à tạch chuyện you are less beautiful than my sister anh sát tách chuyện phổ dây nhóm tê chẳng còn miền này thật sát đại tại bởi dân là you are not beautiful as my sister cái khẳng nữa ok thank you any other question nhưng sẽ nuôi xem thế miền này chờ miền này chẳng ở hai cả điện ngày này ở hai lần nhóm xong bởi điện mê điện nội sao rồi nếu như mà người ta cóสังคมเลยพบโลกปัจจุบันสังคมเลยพิภพโลกปัจจุบันคือมีบุญนะcái hào feudal society สังคมสักเดชภูมิอำนาจคือcái hàoថា central power อำนาจកណ្ដាលលើមនុស្សតែម្នាក់ on one person or family or one family ណាគឺជាសង្គមដែលគ្រប់គ្រងដោយមនុស្សតែម្នាក់ណាដូចជាសង្គមនៅប្រទេសថៃគ្រប់គ្រងដោយស្ដេចតែម្នាក់ទេសង្គមនៅប្រទេសប្រ៊ុយណេសង្គមនៅប្រទេសអារ៉ាប៊ីសាអូឌីតអារ៉ាប់រួមប្រទេសប្រហែលជាជិត20ប្រទេសដែរដែលស្ដេចគ្រប់គ្រងណាសង្គមមួយទៀតហៅថា communist society គឺសង្គមកុម្មុយនីសសង្គមនេះអំណាចកណ្ដាលស្ថិតលើគណៈបកតែមួយណា centralized people centralized power on the only one political party okay okay a democratic society សង្គមប្រជាធិបតេយ្យដូចជាប្រទេសយើងគឺជាសង្គមប្រជាធិបតេយ្យណា decentralized power on multiple parties គឺសង្គមដែលអំណាចស្ថិតនៅថ្នាក់ក្រោមថ្នាក់ប្រជាជនស្ថិតលើប្រជាជននៃរដ្ឋាភិបាលមានអំណាចទៅបានតប្រជាជនបោះឆ្នោតឲ្យ
ហើយភាគច្រើនគឺគណៈបកចម្រុះចូលគ្នាប៉ុន្តែមិនទាំងអស់ហើយគឺភាគច្រើន capitalist society សង្គមមូលធនឬគេហៅថាសង្គមចក្រពត្តិណាដូចតែប្រជាធិបតេយ្យដែរទេប៉ុន្តែជាប្រទេសដែលវេទិនិយមណាដូចជាប្រទេសអាល្លឺម៉ង់ពីអតីតកាលប្រទេសជប៉ុនពីអតីតកាលនិងប្រទេសបច្ចុប្បន្នមួយចំនួនដែលគាត់ចូលចិត្តខាងវេទិនិយមសង្គមនេះអាចជាប្រជាធិបតេយ្យអាចជាកុម្មុយនីសប៉ុន្តែគាត់មានមហិច្ឆតាធំហៅថាសង្គមចក្រពត្តិណាអូខេហើយចុះសង្គមមនុស្សយើងម្នាក់ៗតើស្ថិតនៅសង្គមអ្វីគឺយើងម្នាក់ឯងមិនអាចសម្រេចចិត្តបានទេគឺសម្រេចចិត្តនៅលើភាគច្រើនណាទោះបីសង្គមសក្តិភូមិក៏ដោយក៏មនុស្សភាគច្រើនគាត់ស្រឡាញ់ស្ដេចដែរបានស្ដេចនឹងមានអំណាចបានណាសង្គមកុម្មុយនីសក៏ដោយតើប្រជាជនភាគច្រើនស្រឡាញ់បកកុម្មុយនីសដែរបានអាចសុបៈនឹងដឹកនាំប្រទេសបានអូខេអញ្ចឹងភាគច្រើនវាផ្អែកលើប្រជាជនទាំងអស់សង្គមអូខេអញ្ចឹងអ្នកទាំងអស់នេះមានអីសួរខ្ញុំទេពាក់ព័ន្ធនឹងមេរៀនប៉ុណ្ណោះសង្គមមិញខ្ញុំអត់បញ្យល់ទេគាត់តែនិយាយតែចំណុចប៉ុណ្្នឹងឯងហើយអ្នកទាំងអស់នេះស្វែងយល់ពីវប្បធម៌មនុស្សយើងណាឥឡូវអ្នកនៅក្នុង YouTube សូមលាអ្នកនៅក្នុង YouTube សិនណាអរគុណច្រើនដែលបានសិក្សានៅថ្ងៃនេះហើយជូនពរអ្នកនៅលើ YouTube សុខភាពល្អសំណាងល្អនិងរកបានការងារល្អៗក្រោយពី COVID ចប់ទៅហើយបើសិនជាបងប្អូនចង់បង្ហាញមុខសូមបងប្អូនត្រឡប់ចូលក្នុង e-learning មកដើម្បីមើលថតមុខអ្នកទាំងគ្នាចូលក្នុង e-learning ក្នុងalbum អនុស្សាវរីយ៍របស់